លាមួកហើយនឹងទឹកនោមគឺជាប្រភពមេរោគទាំងអស់ដែលខ្ញុំធ្វើអនាម័យនេះគឺជួយសម្អាតគ្នាទាំងអស់គ្នាកុំមើលងាយអ្នកអនាម័យឧបមាថាក្រុមហ៊ុនមួយដែលមានបុគ្គលិកជាង 1,400 នាក់សាលារៀនដែលមានសិស្សជាង 14,000 នាក់មានបុគ្គលិកអនាម័យនៅរងចាំសម្អាតតើស្ថាប័នទាំងអស់នោះនឹងទៅជាយ៉ាងណាបើលោកអ្នកឆ្លើយសំណួរទាំងនេះបាននោះលោកអ្នកនឹងយល់អំពីសារៈសំខាន់និងវីរភាពរបស់ស្ត្រីទាំងអស់នេះពួកគាត់គឺមិនមែនគ្រាន់តែជាបុគ្គលិកអនាម័យធម្មតានោះទេប៉ុន្តែពួកគាត់គឺជាវីរនារីដែលហ៊ានពុះពៀភាពខ្ពើមរអើមចំពោះលីមួកដ៏ស្អុយនិងទឹកនោមដ៏ឆ្អែរបស់អ្នកជួនកាលគេឃើញយើងគេអត់និយាយរយើងហើយយើងដូចអ្នកអនាម័យវាមិនដែលស្អាតទេលាងអាចលាងនោមឲ្យគេការអនាម័យពិបាកជាងគេគឺបន្ទប់ទឹកព្រោះអីកូនសិស្សតាំងពីបុគ្គលិកអីចឹងគាត់ចូលទៅចឹងដូចថាវាប្រឡាក់ប្រឡូកទៅចឹងយើងរំអិតជាងគេគឺបន្ទប់ទឹកជួនកាលទៅគាត់ពាក់បែបជើងផ្ទាត់ចឹងទៅគាត់លាងជើងចាចឹងហើយវាប្រប៉ៃប្របាច់ពេញនឹងទាំងអស់ហើយក៏យើងក៏អត់ហ៊ានអត់មានសិទ្ធទៅនិយាយស្ដីឲ្យគាត់ដែរព្រោះតែយើងនិយាយឲ្យពាក្យផ្អែមទៅលើគាត់វិញចឹងណានិយាយថាកូនណាកូនឯងកុំម្លោះដៃចឹងកូនលាងចឹងកូនត្រូវតែឈ្ងួតដៃឲ្យឈ្ងួតព្រោះអ៊ំអ្នកសម្អាតចេះមួយចេះពីរគាត់ស្ដាប់យើងក៏អត់អីទេប្រសិនបើលោកអ្នកមានឱកាសបានឈានជើងចូលទៅកាន់ក្រុមហ៊ុនមេលីជាគូច Education ពោលគឺសាលារៀនអន្តរទ្វីបអាមេរិកាំងនិងមជ្ឈមណ្ឌលភាសា AI សូមលោកអ្នកអញ្ជើញទៅបន្ទប់ទឹកលោកអ្នកប្រកាសជាភ្ញាក់ផ្អើលក្នុងចិត្តថាបន្ទប់ទឹកសាលារៀននេះមានក្លិនក្រអូបជាងបន្ទប់គេងរបស់បុគ្គលិកមួយចំនួនទៅទៀតនៅទីនោះលោកអ្នកនឹងបានឃើញស្នាមញញឹមរបស់អ្នកគ្រូអនាម័យអ្នកគ្រូអនាម័យដែលជាពាក្យត្រូវបានហៅដោយថ្នាក់ដឹកនាំបុគ្គលិកលោកគ្រូអ្នកគ្រូសិស្សានុសិស្សនៅទីនោះអ្នកគ្រូអនាម័យហើយលោកគ្រូឯងនឹងជូតរហូតអត់ដែរឈប់ឯងពេលខ្លះគាត់ជូតហើយឯងក៏មិនតែសោះគាត់ចូលដល់ខ້ອຍខ້ອຍនឹងគាត់ឬខានគាត់អរិអលាណាគ្រូមានអារម្មណ៍ថាអណិតគាត់ដោយសារតែគាត់ខំជូតហើយទៅនាំគ្នាធ្វើអរិអលាតែខ្ញុំចាត់ទុកគាត់ជាគ្រូខ្ញុំមិនចាត់ទុកគាត់ជាមនុស្សទៀតឬមួយក៏អត់មានតម្លៃអីផ្នែកអនាម័យគឺជាផ្នែកមួយក្នុងចំណោមផ្នែក3ផ្សេងទៀតនៃនាយកដ្ឋានសុវត្ថិភាពសាលានិងសាធារណៈរបស់ក្រុមហ៊ុនមេលីជាគូច Education របស់លោកអញ្ញាវិជ្ជាអមិតគូចមេលីដើម្បីបំពេញតម្រូវការភាពស្រស់ស្អាតនិងអនាម័យបុគ្គលិកអនាម័យ47នាក់ត្រូវបានបែងចែកទទួលខុសត្រូវនៅក្នុងការថែរក្សាអនាម័យតាមអគារសិក្សាទាំង6សាខានៃសាលារៀនអន្តរទ្វីបអាមេរិកាំងនិងមជ្ឈមណ្ឌលភាសា AII បុគ្គលិកអនាម័យទាំងអស់គឺមានសិទ្ធិមានតម្លៃនិងទទួលបានអត្ថប្រយោជន៍ស្មើគ្នាទៅនឹងបុគ្គលផ្សេងទៀតជូនពេលខ្លះបុគ្គលិកអនាម័យសឹងទទួលបានការអាណិតស្រឡាញ់ពីលោកអញ្ញាវិជ្ជាមណ្ឌិតគួចមីលីលើសពីបុគ្គលិកថ្នាក់ដឹកនាំទៅទៀតត្បិតបុគ្គលិកអនាម័យពុំសូវមានឱកាសបានជួបដោយផ្ទាល់ជាមួយលោកអញ្ញាខ្ញុំសប្បាយចិត្តមែនទែនដែលបានធ្វើការនៅក្រុមហ៊ុន MJQE ផងលោកអញ្ញាវិជ្ជាមណ្ឌិតគួចមីលីគឺលោកតែងតែផ្ដល់កម្លាំងចិត្តឲ្យពួកខ្ញុំតែជាបុគ្គលិកតូចតាចគាត់តែងតែលើកទឹកចិត្តគ្រប់កលៈទេសៈឲ្យក្រុមការងារខាងផ្នែកអនាម័យមានផលលំបាកអីឲ្យតែគាត់ដឹងគឺគាត់ជួយផ្ទៀងខវិការទាំងកម្លាំងកាយកម្លាំងចិត្តលោកតែងតែឲ្យតម្លៃពួកខ្ញុំស្មើគ្នាមិនថាអូគេបុគ្គលិកគេពាក់ក្បាត់កគេធ្វើការធំបាទអត់ទេបាទនៅកន្លែងនេះគឺលោកឲ្យតម្លៃស្មើគ្នាបាទបើសិនជាទៅកន្លែងគេផ្សេងគេរើសអើងខាងអនាម័យគេស្អប់គេពើមប៉ុន្តែចំពោះសាលារៀនអន្តរទ្វីបអាមេរិកកាំងនេះគឺអត់រើសអើងទេផ្នែកអនាម័យគាត់ជួយរហូតពិតដូចពាក្យលោកអញ្ញាវិជ្ជាមណ្ឌិតគួយមីលីតែមានប្រសាសន៍ខ្ពស់ណាស់ទៀបណាស់សំខាន់ណាស់ដូច្នេះសូមឪពុកម្ដាយអាណាព្យាបាលសិស្សានុសិស្សព្រមទាំងសាធារណជនត្រូវទទួលស្គាល់អំពីវីរភាពរបស់ស្ត្រីទាំងនេះដោយពុំមានការរើសអើងឡើយបានផលប្រយោជន៍ដល់សិស្សកូនសិស្សគាត់មកមានអនាម័យទុកទឹកស្អាតសុខភាពល្អអត់ឆ្លងមេរោគប្រគុនសិស្សនៅច្រើននៅសាលាយើងហ្នឹងគាត់ថាបន្ទប់ទឹកយើងខាងសាលារៀនអន្តរជាតិអាមេរិកកាំងយើងហ្នឹងគឺស្អាតថាចូលទៅមានក្លិនក្រអូបចេញជូតចូលជូតអ្នកគ្រូ